្រះពុទ្ធខ្ពស់ជាងគេនៅកម្ពុជាកម្ពស់ជិត 1000 ម៉ែត្រពីផ្ទៃសមុទ្រលើកំពូលភ្នំបូកគោកំពុងសាងសង់នេះគឺជាទិដ្ឋភាពការដ្ឋានសាងសង់ព្រះពុទ្ធបដិមាដែលមានកម្ពស់ខ្ពស់ជាងគេនៅកម្ពុជាដែលមានទីតាំងស្ថិតនៅភូមិសាវាស្រែ500នៃឧទ្យានជាតិព្រះមុនីវង្សបូកគោព្រះពុទ្ធបដិមានេះមានកម្ពស់108ម៉ែត្រពីនីវ៉ូសូននៃខឿនផ្ទាល់ដីនិងកម្ពស់ប្រមាណ962ម៉ែត្រពីផ្ទៃសមុទ្រឯនៅក្នុងគម្រោងមួយនេះក៏មានការកសាងព្រះពុទ្ធបដិមាអង្គតូចៗប្រមាណ 84,000 អង្គទាក់ទងជាមួយនឹងគម្រោងសាងសង់នេះផងដែរគឺត្រូវចំណាយថវិកាប្រមាណ30លានដុល្លារអាមេរិកដែលប្រើប្រាស់រយៈពេល4ឆ្នាំដើម្បីបញ្ចប់គម្រោងឯគម្រោងប្លង់ស្ថាបត្យកម្មព្រះពុទ្ធបដិមាពណ៌មាសដ៏ធំស្កឹមស្កៃនេះត្រូវបានសម្រិតសម្រាំងរចនាប្លង់ដោយស្ថាបត្យករកូនខ្មែរឯគូបញ្ជាក់ផងដែរថានៅលើកំពូលភ្នំបូកគោក្រៅពីគម្រោងសាងសង់ព្រះពុទ្ធបដិមាដ៏ធំមួយនេះក៏មានគម្រោងសាងសង់ផ្លូវដែលតបភ្ជាប់ពីផ្លូវជាតិលេខ4មកដល់កំពូលភ្នំបូកគោផងដែរដែលធ្វើឲ្យការធ្វើដំណើរកាន់តែមានភាពងាយស្រួលនិងចំណេញពេលវេលាឯក៏ជាផ្នែកមួយនៅក្នុងការទាក់ទាញភ្ញៀវទេសចរ។